Niệm mô tassa bhagavato arahato sama sambuddhassa. Niệm mô tassa bhagavato arahato sama sambuddhassa. Niệm mô tassa bhagavato arahato sama sambuddhassa. Niệm tho ratanatiyassa wan tiêu mỹ nhôm prakarana macha sông lơ cầm bong con Anjali cơ rục sập bè namaskar chung pua prek chung bay đầy côn pratrai roan cứ miên côn praput ratana mui pratham ratana mui nâng prasang ratana mui đôi sinh đây cơ rục cao cài đập bông pua api sầm nang ang nhôm prakarana ma phiêu môi trong này lơ tiệt nốt có song phơ nơi sinh đây có rục rong an chung pua lục ru thong miên cha rục pran lục dây lục ta Isra thập ở đây samay đam tiên prathien đam bon ấp lô chia sẻ thu sao ra sray pro có ma ra dục bình chuan dục bình tây bong pro bong sray sa sa đồ sang atha cao vật ni sa pan nhwanទាំងអស់ដែលមានវត្តមាននៅក្នុងមហារោងbonក៏ដូចជាលើតាមសម្លេងឃោសនាសាមហើយថាសម្លេងមីក្រូនីវលាគ្រាវកាសនេះដោយសេចក្តីគោរពស្រឡាញ់រាប់អានអំពីសំណាក់អង្គខ្ញុំប្រកាសណាអាត្មាភាពរោគាជីវ័នអន្តរាយាចឧបាណាជេឧបតវិពុទ្ធាទេអនុភាវេនាដោយអនុភាពនៃកិរិយាតាំងបត់នមស្ការមានព្រះពុទ្ធរតនៈជាដើមប៉ុណ្ណេះនេះក៏សូមការពារបញ្ជាបងនៅឧបទ្រពឧបវន្តតារាយទាំងឡាយទាំងពួងដែលកើតមាននៅក្នុងសន្តានចិត្តដំណើរជីវិតរបស់ញោមញាតជាពុទ្ធបរិស័ទស្រីប្រុសក៏សូមឲ្យចង្រៃនឹងឧបទ្រពជាដើមនោះចូលដល់នៅសេចក្តីវិនាសបាត់បង់ចាប់តាំងពីថ្ងៃនេះតរៀងទៅតនន្តរង្ធម្មន្តិសេសាមិទីតីបន្តពីការប្រពធ្វើបទនមស្ការអាយ៉ា3បទញោមស្រីព្រំដោយពិរោះសង្ខេបបែបរៀងខ្លីនេះទៅក៏តម្រង់មកដល់រូបអង្គខ្ញុំព្រះករុណាអាត្មាភាពព្រះភិក្ខុរាមនរាក៏បានទូលនាទីអំពីសំណាក់ញោមញាតជាពុទ្ធបរិស័ទប្រិយប្រុសដែលជាឥស្សរាធិបតីសម័យដើមទៀនប្រធានដើមបុណ្យព្រមទាំងលោកគ្រូធម្មយាចាគ្រប់រូបគ្រប់ប្រានលោកយាយលោកតាអង្គពូមាមីងទាំងអស់ក៏បានរតនានិមន្តអង្គខ្ញុំព្រះករុណាអាត្មាភាពព្រះភិក្ខុរាមនរាគួងនៅក្នុងទីអារាមវត្តសោដើម្បីចូលខ្លួនខ្លានខ្លែងសម្ដែងនៅពធទេសនាចែកជូនដល់ញោមញាតជាពុទ្ធបរិស័ទប្រិយប្រុសដើម្បីជាទីសម្ដាប់ដើម្បីទទួលយកនៅកុសលផលអានិសង្សតាមនិស័យជ្រះថ្លារៀងខ្លួននាវេលាគ្រាឱកាសនេះកម្មវិធីបុណ្យបានប្រារព្ធធ្វើនៅក្នុងភូមិតផឃុំចន្ទ្រីស្រុករមាសហែកខេត្តស្វាយរៀងកម្មវិធីបុណ្យបានប្រារព្ធធ្វើត្រូវនៅថ្ងៃទី2ខែ3ឆ្នាំ2024ត្រូវនៅព្រះពុទ្ធសករាជ2567កម្មវិធីបុណ្យនេះទៀតសោតមានឈ្មោះថាកម្មវិធីបុណ្យប្រពខូប100ថ្ងៃទក្ខណានុបទានបច្ច័យ4ឧទ្ទិសជូនទៅដល់ញោមស្រីសូមណាហៅនាងដែលលោកបានធ្វើការបរណៈទៅកាន់ប្រាក់លោកខាងមុខថ្មីនេះនៅក្នុងរយៈពេល100ថ្ងៃក៏ដូចជាធ្វើបុណ្យឧទ្ទិសកុសលផលទានជូនទៅដល់បុព្វការីជនទាំង7សប្តាហ៍ដែលលោកបានបាក់បែកចែកឋានទម្លេខណ្ឌទៅកាន់ប្រាក់លោកខាងមុខហើយនោះអញ្ចឹងទេនោះនៅក្នុងកម្មវិធីបុណ្យនេះមានម្ចាស់ដើមទានប្រធានដើមបុណ្យមានរាយនាមដូចខាងក្រោមទី1គឺញោមស្រីព្រំជាព្រមទាំងបុត្រទី2គឺញោមស្រីគឺញោមលោកព្រំដានីព្រមទាំងភរិយាទី3គឺញោមស្រីព្រំនាវីព្រមទាំងស្វាមីទី4គឺញោមប្រុសព្រំបរិយព្រមទាំងភរិយានិងបុត្រទី5គឺញោមប្រុសព្រមសុខានិងភរិយាព្រមទាំងបុត្រអញ្ចឹងទេនោះម្ចាស់ដើមទានប្រធានដើមបុណ្យមាន5គ្រួសារព្រមទាំងញោមញាតជាពុទ្ធបរិស័ទប្រិយប្រុសចំណុះជើងភូមិតផក៏ដូចជាញោមញាតជាពុទ្ធបរិស័ទប្រិយប្រុសចិត្តឆ្ងាយទាំងអស់អ្នកស្រុកអ្នកភូមិអ្នកផងលបងជាមួយក៏លោកបានចូលរួមនៅក្នុងកម្មវិធីបុណ្យទក្ខណានុបទានបច្ច័យ4ប្រពខូប100ថ្ងៃរបស់ញោមស្រីសូខ្នាហៅនាងដែរណាញាតិញោមជាពុទ្ធបរិស័ទប្រិយប្រុសណោះញាតិញោមអើយញាតិញោមបែកញោមញាតិជាពុទ្ធបរិស័ទរៀងយូរមកវិញញោមញាតិនៅតែស្អាតដដែលណាញាតិញោមណោះដោយថា
mình chặt từ na hay còn mình khen từ na đấy nó nhiệt nhôm chụp phốt bò để sát tây pro khơi tha nơi tai bọc hẹ nhiệt nhôm prâm prey một tri srai đôi niềng tê thì đam can nông chân nó nhiệt nhôm chân được non ngày ní cam mẹ vị thi bom băng nhôm nhiệt chụp phốt bò để sát tây pro cứ cam mẹ vị thi bom bờ rục khô mười đời ngày rư môi cò dương ai hai bom môi tiết cái hai thang bom tiệt cái na nộp tiền rư môi cả ai rọp trôn bom phải chạy bốn cả hai bàn tay co bàn tay được non ngày níมาเพียบทรงจำเรียบองปีบอลปรุคุมาเลยไงจูนยงเย็นจุดปตบริษัทไตรโปรสแนปซันและยันยงน้องบาเยอนี่เยยองปีบอลปรุคุมาเลยไงนี้โยมเย็นจุดปตบริษัทไตรโปรเนี่ยสนามกับกวงแต่จูให้มาเพียบเนี่ยเตะนั่งกับกวงแต่จูโดยแต่เคลียเตะและยันยงน้องกรอนแต่ทำบนให้หนังกราวยูให้หนังชาบมนหนึ่งกราวยูหนึ่งชาบโกนโปรสไรหนึ่งเฟิร์บอลนี้จูนโยมเย็นกระไดหนึ่งมาเพียบกระไดโดยเคลียกรอนแต่ทาบัซันจะยืมเมียนปูบอลยูเต้ยืมเมียนจีวัดยูให้บัซันจะยืมเมียนปูบอลเต้อันนั้นอายุจีวัดบอลยืมบานเต้เงี้ยหนึ่งสลับดอลมาเลยทั้งไงกิเธอบอลโดโยมใส่โซคแนเนียวเลียเกลียวกันนี่หนึ่งจังยัดโยมจะปตบริษัทไตรโปรบายืมนี่เยยอปีจีเวกประวัติในบอลปรุคุมาเลยทั้งไงนี้บานี่เยยเอาติดตามพุทธวินัยหรือมวยก่อปกเลียตทานในพระสมณสัมพุทธบรมครูในเยอะคือเมียนเตียตันจมวยดังเรื่องบรอกสอบมันเนี้ยก็เป็นตาเรื่องนั้นว่าช่างนะยินยมจุพุทธบริษัทไตรโปรว่าช่างนะบาสันเชียสมได้เรื่องนั้นแบบปึกษณะมาให้เชียมาเมาใบเชียมันตอนจอบเตะให้เรื่องนี้เตี้ยเซ้าก็เหมือนแม้เชียเรื่องมวยแต่พระสมณสัมพุทธบรมครูในเยอะพระองค์บ้านปัญญาเรื่องมวยกับพระองค์บ้านเมียนพุทธเดกาสมได้ท่าตัวแต่มาลอยไงนั่นเติมยืงไอเทิงบอลบ้านนุ๊กคือมันแมนเตะกรอนแต่ท่าบอลมาลอยไงนั่นคือยืงโยตุ่มริมตุ่มลวดแต่ตามเรื่องบรอกครอของซอดนั่งตั้งกับปัตเตอร์บรอกครอของซอดการในสมัยพุทธกาลในขนมนกอเปรียนในไซน์ยัดโยมจิพุทธบริษัทไตรโปรบรอกมันเนี่ยนั่งไกลครอหรือมาหน้าก็เป็นไปกอดขัดคำปรังปรายเพื่อการกับกอรสตุนเพื่อสลายจุกการจะมาดำน้ำดำโตซีชนูลเกเตกัจการเงียแต่อ้อนั่งดำใบยกประกำไรเมาจึงจำเมียดาจึงจำใบดาก็เป็นไปแอกซอลไอ้นั่งปกบอกกอดนั่งสลับให้เนื้อแต่มาได้ให้มาได้นั่งตายแต่โยกไม้มาอ้อยกลโปรนั่งพิซาโฮบจะเรียงรอดไงเปเดกลโปรสลายเปเดกลโปรบอกกอดเตยแต่เพื่อการนั่งมาได้นั่งเตยรีบจอมใบตึกนุ่มจุ่มในไตรแซดดำใบโยกแต่อ้อยกลโฮบสลับตายสมัยไงมวยโน่กอดเรียงจ้าจะเรียงตรตรงอายุเรียงชราในหายนั่นยันยงนะก็รีบจอมใบตึกนุ่มจุ่มในไตรแซดหายสลับบัดอยู่ใบนั่งตามเพลย์เตยสลับแต่ตะดอนเปียกดาวเพลย์ลูกยัยได้เตยเชียบรอกได้เตยเชียมาได้เราบอกบรอกของสอบนั้นก็จอลก็สลับเตยนั่นยันยงจิพุทธบริษัทไตรโปรดอกเป็นจอลก็สลับเตยบรอกของสอบนั้นเจแต่ช่างหากไอ้บ้านกับไงนี้ยูอย่างนี้ไงตรองแต่เฮยเนี่ยมาได้ก็มันดังแต่แน่มันเคยยกใบมาเอาปิศาหรือมวยกับกวาดเมียนปัญหาเนื้อเตี้ยในซาสกปรกแนวมวยดอกเป็นจังบรอกของสอบนั้นก็กวาดจำเตี้ยนะจำโจจำลายเติร์ไงนั่งก็เชื่อกอดก็อจัดอจอมดำรังหมอกเตี้ยดำใบหมกเบอร์มาได้ให้ซอยมาได้เมียนปัญหาไอ้จังเตอร์สนับตัดดาวมาดาวเปียกกระดาวเพลย์เติร์ก็เคยมาได้ดูสลับบาตาหอยนั่นยันยมจะพุทธบริษัทไปพร้อมดาวชอลโกบรอกกำสอบนั่งยุมสอบบอลคลูนสไลด์สนออัลลอฮ์อะไรโดยซาแต่มาได้บอลคลูนนั่งสลับยมจงยมล้างสลับตะเมียนปูอามาเนาะยันยมปูอามาในเด็กก็ไปเรียนอะไรนั่งเกดาตุงสกอเกดาตุงสกอดับใบปากการอบบุกควลนะแต่เมียนไว้วัดตะเนียกากำลังเมียนกำลังกำให้อาโจลบำรากิจการเงียตัวบ้านดับใบยอดเตอร์บำรากิจการเงียริชกาดอกเปจังเตอร์ดารอจงดารอล้างปูอามานั่นก็บ้านดาวเพลย์นั่งเตอร์ก็คืนท่านยันยงเคยบรอกกำสอบนั่งเมียนกำลังเมียนกำให้เมียนสักดงทงโดยซาแต่บรอกมันเนี่ยนั่งกอดเธอกิจการเงียให้การในวิตุยโนบรอกกำสอบนั่งเหมือนบ้านศักษาเรียนโซจุ่มในดังวิเชียไอชราเต้ก็เหมือนแต่กอดนั่งบ้านศักษาเกี่ยหายทางวิเชียกุลยันยงหยิบโคตรบอลในซาไตรโปรเจวิเชียกุลบ้านฮับเกล้าฮับไอจังเตอร์เมียนกำลังกำให้เรื่องมองจังเตอร์ก็มานั่งเคยก็บ้านปราธานได้ลูกบาเซนจะลูกไอกรอลมาเวทเรียนจังโจลเตอร์บำรากิจการเงียริจกาจมูกชโยเตอร์ตัวริจกากิตรกามนุษย์ดอกเปจังเตอร์บรอกกำสอบนั่งกับบ้านปราธาขยงจองโจลนะ
ก็บรรดาเป็นนี้ปกระบอกขยงก็สลับให้มาได้ระบอกขยงก็สลับตัดเตี้ยขยงทรงรีบจอมตกนักมาได้ระบอกขยงสันบานเต้มาอันทำไอเต้ลูกรีบจอมตามตำน้าหอยเตอร์ดีจะเวียงจมูกขยงดับใบบำราเป็นการเงียริจกาดอนเตจังเตอร์การรีบจอมตกนักสอบมาได้นึกปะทอดยอดให้ก็มันเมียนตรอบสมบัติลุยแกะเพื่อบอลเพื่อเตี้ยได้มันบานเยอะแต่ดอนเตี้ยเต้นั้นยันยมนะกรอนแต่รีบจอมตกนักหนึ่งไอ้เพลย์ในสิกระไดสลับระบอกเนี่ยมาได้นึงโดยสิกระไดไกรกรอหรือบางครั้งเป้ก็สำหรับเจ้าเตอร์รีจเวียงดอกเป้เตอร์รีจเวียงนึกอิทเวอร์เต้เพื่อแต่ทางบุคคลนาเมียนกำลังเมียนกำให้เมียนจุ่มได้หุ่นเชียร์มวยก็ขบายคนคลังคลาบุกไอ้นั้นดับใบโยเตอร์บังฮับบังรินบังไทม์มวยก็เอาเพื่อเชียร์ตัวเอาเพื่อเชียร์เมตัวสำหรับดักนวงตัวเตอร์ปิดยศเตอร์จากบางไอ้จังเตอร์ในสมัยโน้นยัดโยมจุดพุทธบริษัทไตรโปรดอลเปจังเตอร์บรอกำสอดนั้นกดการในปิดโตเขากดบานหักบัดกุนกดเจ็ดบัดกุนชรานกดโยนดังอัมพีกาประยุทธ์นังชรานจังเตอร์กี้กดเลือกกดเอาเพื่อจะเมตัวไอ้กอดเวอร์จะเมตัวนั่งกอดดักมองตัวบานละอนะเป็นจัดสนัดนะยันโยมจุดพุทธบริษัทไตรโปรดอลเปจังเตอร์สนัดก็บานเรียนเจียปะเตียนตรอกสมบัติมวยก็ปะเตียนนั่งเอาไว้มวยแต่ตามแกสนองปอระบอบรอกำสอดนั่งบัดสันอยู่กอดเตอร์แกไอ้สนองปอไอ้สนัดกอดนั่งเอาแต่ตามแกสนองปอระบอบรอกำสอดนั่งบรอกำสอดนั่งกอดมันได้จำบานเอาไว้คราวมีแกจำเพิ่มบอลเพิ่มเตียนจูมาได้อยู่ปกบอกกอดเตยยันโยมอยู่พุทธบริษัทไตรโปรนึกน้องจัดบอกกอดเมียนแต่มาได้กอดเมียนแต่ปกบอกกอดเตยโดยสาไอ้การปีสลับปกก็กอดมันบานเพิ่มบอลคมดอลเฟลมาสลับมาได้ก็มันบานเพิ่มบอลเตียนดอลเฟลจังกอดหาขยมมันสนองปอไอเตยมหาเรียนขยมกรอนแต่ส้มสมสนัดปฏิยนในเอาไว้เด็กขยมจำบานนู้คือการเพื่อบอลเพื่อเตียนจูนมาได้จูนในกบระบอกขยมแต่ตามตำลิมตำรวจใบบัดประเพณีไอจังเตอร์ต่อไปจังเตอร์สนัดก่อลูกยิ่งย้ำให้ในยัยจมวยมาท่าบรองมันเนี่ยนี่โดยจุดไฟปีเกปีไอนะเกกรุกเนี้ยเกสนองปอจองบานนี่จองบานนู้จองบานตรอสมบัติจองบานเช่นจองไอจังเตอร์ก็มันตาบรองมันเนี่ยนึกกดจองบานตรำตามาเพื่อบอลเพื่อเตียนจูนมาได้บักวัดเอาอัดทัดอัดทวงปนนดอลไปจังเตอร์หยุดโยมจุดพุทธบริษัทไตรโปรได้กับแบนเพื่อแต่ตามสนองปอระบอบบรองกับสอบนึกกับแบนปราบอมาตฮะริบจอมตกได้กัจกาเพื่อบอลเพื่อเตียนจูนบรอกของสอบนี่ออกมาอัดทัดอัดทวงจ้องดอลไปจังเตอร์ปราแมกับแบนคนกูมือจงคนกูมือลางเตอร์มาได้บอกกอดนั้นสลับเติมบานตรำแต่การสับไงเตยหยุดโยมดอกเปสลับการสับไงจังเตอร์แม่กับแบนตูนเปิดสนัดเป็นแทบอกเปิดประองดอจำราในบ้านในยัยปีแกเพื่อไว้มวยเด็กน้องประเรียเจนก็บอกยืมเพื่อไว้มวยในปีนี้เพียรานกิโยตรำแต่มาร้อยโดยซาแต่มาร้อยนั่นแกหางแท้เมียนจีเมียนจุ่มเนี้ยเรื่องมวยก็เมียนเลียบเมียนเฮงไอสมัยยืมปัจจุบันนั้นยันโยมจุดพุทธบริษัทไตรโปรนะดอลเปจังเตอร์สนัดกับบานแปรแต่ดอลบรอกสอดนังวินทาบรอกสอดเมื่อบสันเจียจำดอลมาร้อยไงจำเพื่อบอลจูนตั้งเนี่ยมาได้จูนแต่ดอลโลกปกบอลโลกบานเต้บรอกสอดนังทางอัดไอเต้ประองดอลประองมิจ้าขยมพร้อมจินนักเอาแต่ประองพร้อมเพื่อบอลเพื่อเตียนจูนมาได้อุปกรณ์ขยมคือขยมสบายจัดนะดอลเปจังเตอร์บอลระบอบมาได้บักกวดนั้นก็เกเป็นเยี่ยเปี้ยจำแต่ดอลมาร้อยไงดับใบเพื่อบอลเพื่อเตียนแต่แต้มตำลิมตำลวดในเปรี้ยนก็เปรี้ยนใส่นังเตอร์ดอลเปจังเตอร์หยุดโยมจุดพุทธบริษัทไตรโปรบรอกำสอดนังเมียนออกการมาเพื่อบอลเพื่อเตียนจูนมาได้บักกวดอัดทับอัดทวงนะหยุดโยมยัยปีศาจเปรี้ยเรียเจาปเตียนเอาไว้ก็มาร้อยได้ยัยปีธาเนี่ยมารีบจอมตกดักบอลนั่งก็มาร้อยบรอกมาร้อยสตรีมาร้อยครอบสมบัติเอาไว้ก็มาร้อยเมียมาร้อยตำลังไอจังเตอร์ดับใบปเตียนเอาบรอกำสอดนั่งสระตายบรอกกำสอดนั่งเมาเถื่อบอลเถื่อเตียนตั้งเนี่ยสระเนี่ยพงเกิดเคยบรอกกำสอดนั่งเถื่อบอลเถื่อเตียนมาร้อยไงโดยเมียนเลียบเมียนใจเมียนพอกเมียนสำนางเมียนเฮงโดยซาตายสนัดบานปเตียนเรียนเจตรอบบานปเตียนนั่งเอาไว้สอบครบแบบแยงสำหรับเถื่อบอลเถื่อเตียนจูนมาได้จูนปกยังตั้ง
អ្នកស្រុកអ្នកភូមិនឹងក៏គេយកគំរូអាប៉ុន100ថ្ងៃនឹងរហូតមកដល់សម័យយើងបច្ចុប្បន្ននឹងទៅអានឹងបើយើងនិយាយអំពីរឿងបរោះកំសត់នឹងក៏ប៉ុន្តែប្រវត្តិប៉ុន100ថ្ងៃនេះតាមធម៌នៅកថាដតីឬមួយក៏តាមអង្គខ្ញុំកណ្ណាអាត្មាភាពសិក្សារៀនសូត្រតាមរយៈគ្រូរបស់អង្គខ្ញុំកណ្ណាអាត្មាភាពមានប្រវត្តិច្រើនទៀតញាតិញោមជាពុទ្ធបរិស័ទមានប្រវត្តិរឿងច្រើនទៀតដោយសារតែរឿងបន100ថ្ងៃបន7ថ្ងៃបន9ថ្ងៃបន3ថ្ងៃនេះតាមក៏ពិតទៅមិនបានចេញអំពីពុទ្ធដីការបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងទេក៏ប៉ុន្តែជាទម្លាប់ទម្លាប់នៃវប្បធម៌ការធ្វើបនតាមតគ្នាចឹងឯងណាញាតិញោមណាចឹងញាតិញោមជាពុទ្ធបរិស័ទត្រីប្រុសយើងសរុបសេចក្តីមកបន100ថ្ងៃនេះវិញថាញោមញាតិជាពុទ្ធបរិស័ទត្រីប្រុសធ្វើបននឹងនៅក្នុង100ថ្ងៃក៏បានបនញាតិញោមជាពុទ្ធបរិស័ទជួយធ្វើបននឹងនៅក្នុង90ថ្ងៃក៏បានបនញាតិញោមជាពុទ្ធបរិស័ទត្រីប្រុសធ្វើបននឹងនៅក្នុង7ថ្ងៃនៅក្នុង3ថ្ងៃក៏បានបនដែរបើនៅក្នុងពាក្យខ្មែរយើងមួយទៀតគេបានពោលចេះញាតិញោមជាពុទ្ធបរិស័ទត្រីប្រុសគេថាខ្មោចស្លាប់ភ្លាមមិនទាន់ដឹងខ្លួនទេដល់7ថ្ងៃគេធ្វើបន់ម្ដងទៀតដោយសារតែរយៈពេល7ថ្ងៃហ្នឹងអ្នកស្លាប់ហ្នឹងទើបគាត់ដឹងខ្លួនថាខ្លួនឯងស្លាប់មើលដៃទៅខ្វះមួយមើលជើងទៅក្បត់ជើងវាយគេទៅឬមួយក៏ប៉ះគេទៅមិនបានកម្មគេទៅមិនជាប់អីហ្នឹងចឹង7ថ្ងៃខ្មោចចាប់ដើមដឹងខ្លួនថាខ្លួនឯងស្លាប់ដល់ពេលជំនឿមួយទៀតគេថា9ថ្ងៃខ្មោចចាប់ដើមរកទីកន្លែងកើតបើយើងនិយាយអំពីការធ្វើបន់ធ្វើទានតាមរបន់កន្លែងខ្លះគេធ្វើ7ថ្ងៃទៅកន្លែងខ្លះគេចាំដល់9ថ្ងៃចាំធ្វើបន់ធ្វើទានសម្រាប់ឲ្យបុព្វការីជនរបស់គេបានទៅចាប់កំណើតកើតនៅទីថ្មីនោះដោយអំណាចនៃបុណ្យកុសលរបស់គេដល់ពេលជំនឿមួយទៀតគេថាបន់100ថ្ងៃនេះកាលណាធ្វើបន់ធ្វើទានទៅដឹងតែម្ដាយឪពុករបស់គេបានសម្រេចទៅចាប់កំណើតកើតនៅជាតិថ្មីណាមួយហើយអញ្ចឹងគេត្រូវធ្វើបន់ធ្វើទាននៅទិកុសលផលទានហ្នឹងជូនទៅឲ្យគាត់ទៅហើយអីចឹងទៅណាញាតិញោមក៏ប៉ុន្តែបន់100ថ្ងៃនេះញាតិញោមជាពុទ្ធបរិស័ទត្រីប្រុសបើសិនជាយើងនិយាយឲ្យត្រូវអត្តន័យត្មងញោមញាតិចង់ឲ្យបានសម្រេចដល់អ្នកស្លាប់ត្រូវតែធ្វើតាក់ទងជាមួយនឹងបុណ្យតក្កណានុបទានដែរណាញាតិញោមដោយសារតែតក្កណានុបទានគឺជាឫសគល់នៃបុណ្យរបស់ញោមញាតិជាពុទ្ធបរិស័ទត្រីប្រុសទាំងអស់មិនថាបុណ្យតូចមិនថាបុណ្យធំញោមញាតិជាពុទ្ធបរិស័ទធ្វើបុណ្យណាក៏ដោយបើសិនជាយើងរំលងតក្កណានុបទានបុណ្យនោះអាចនិយាយបានថាមិនងាយនឹងបានសម្រេចទៅដល់អ្នកស្លាប់ទេហេតុអីបានតែអាត្មាភាពថាជំរាបជូនញោមញាតិថាតក្កណានុបទាននឹងសំខាន់នៅក្នុងការធ្វើបុណ្យម្ល៉េះដោយសារតែមានរឿងចេះញាតិញោមជាពុទ្ធបរិស័ទត្រីប្រុសនៅក្នុងសម័យពុទ្ធកាលព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងព្រះអង្គទ្រង់ត្រាស់សម្ដែងប្រាប់ទៅដល់ព្រះបាទពងពិសាលឲ្យធ្វើបុណ្យធ្វើទានប្រកបដោយតក្កណានុបទានហើយតក្កណានុបទានបើសិនជាយើងប្រែជាភាសាខេមរៈជាតិយើងមកថាតាមឧទ្ទិសតាមបំពេញតាមជូនតាមចែករំលែកមិនថាគាត់ស្លាប់ហើយក្តីមិនថាគាត់នៅរស់ក្តីញោមញាតិអាចធ្វើបុណ្យតក្កណានុបទាននឹងបានដូចគ្នាគ្រាន់តែថាមិនងាយទេបើនៅរស់យើងមិនអាចហៅថាតក្កណានុបទានបានទេហើយក៏មិនងាយនឹងឃើញញោមញាតិជាពុទ្ធបរិស័ទត្រីប្រុសធ្វើបុណ្យតក្កណានុបទានសម្រាប់អ្នកនៅរស់បានដែរក៏ប៉ុន្តែយើងអាចសម្គាល់បានថានៅក្នុងការជូននៅក្នុងការចែកសេចក្តីស្រឡាញ់នៅការគោរពនៅការបូជានឹងក៏យើងអាចរាប់ចូលតក្កណានុបទានបានដែរក៏ប៉ុន្តែចំពោះអ្នកស្លាប់វិញគឺញោមញាតិជាពុទ្ធបរិស័ទត្រីប្រុសមិនអាចរំលងបានទេតក្កណានុបទាននឹងត្រូវប្រកបដោយអង្គ3ទី1តក្កណាយតម្បទាយាទី2ទាយកានាំងឧទ្ទិសេនាទី3បេតនាំងអនុមោទនេនាទី1តក្កណាយតម្បទាយាគឺទាមទារញោមញាតិជាពុទ្ធបរិស័ទត្រីប្រុសត្រូវធ្វើបុណ្យធ្វើទានតាមរយៈអ្នកដែលមានសិលដូចនៅក្នុងថ្ងៃនេះអញ្ចឹងញោមញាតិមានការនិមន្តព្រះសង្ឃញោមញាតិមានការគោរពអញ្ជើញលោកគ្រូធម្មមេចាគ្រប់រូបគ្រប់ប្រាណដើម្បីចូលរួមដឹកនាំកម្មវិធីបុណ្យរបស់ញោមញាតិជាពុទ្ធបរិស័ទត្រីប្រុសអញ្ចឹងយើងធ្វើនេះទៅតាមទំនៀមទម្លាប់នៃប្រពៃណីខ្មែរយើងធ្វើនេះទៅតាមទំនៀមទម្លាប់នៃការធ្វើបុណ្យធ្វើទានតាមបែបបទវប្បធម៌នៃព្រះពុទ្ធសាសនារបស់យើងអញ្ចឹងបុណ្យកុសលរបស់ញោមញាតិចាប់ផ្ដើមកើតមានហើយតាមរយៈអ្នកដែលមានសិលក៏ប៉ុន្តែយើងត្រូវតែធ្វើបុណ្យមួយទៀតនោះគេហៅថាទាយកានាំងឧទ្ទិសេនាទាយុទាយកាដែលត្រូវជាកូនប្រុសកូនស្រីញាតិមិត្តបងប្អូនកូនក្មួយ
ដែលត្រូវជាអ្នកធ្វើបន់ធ្វើទានមានសទ្ធាជ្រះថ្លានៅគណៈពេលដែលញោមញាតជួយធ្វើបន់នឹងញោមញាតត្រូវតែឧទ្ទិសណាញាតិញោមណាឧទ្ទិសចំណែកបន់របស់ញោមញាតជាពុទ្ធបរិស័ទត្រីប្រុសនឹងឲ្យបានរឿយឲ្យបានជានិច្ចដើម្បីឲ្យបានសម្រេចទៅដល់បុព្វការីជនរបស់ញោមញាតជាពុទ្ធបរិស័ទត្រីប្រុសញោមញាតត្រូវតែឧទ្ទិសបើសិនជាម្ដាយឈ្មោះកញោមជួនកទៅហើយបើឈ្មោះខញោមជួនខទៅហើយបើគាត់ឈ្មោះថាសូខ្នាហៅណាងញោមញាតជួញអ្នកម្ដាយសូខ្នាហៅណាងលោកយាយសូខ្នាហៅណាងសូមមកទទួលអនុមោទនានៅកសលផលទានដែលកូនប្រុសស្រីចៅប្រុសស្រីញាតិមិត្តប្រុសស្រីបានបំពេញបានធ្វើនាវេលាគ្រាឱកាសនេះចឹងទៅបុណ្យកុសលរបស់ញោមញាតិនឹងបានសម្រេចដល់អ្នកស្លាប់ហើយណាញាតិញោមណានឹងទី2ដល់ពេលទី3នោះព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងព្រះអង្គទ្រង់ត្រាស់សម្ដែងថាកាលណាញោមញាតិធ្វើបុណ្យតាមអ្នកដែលមានសិលហើយកាលណាញោមញាតិបានឧទ្ទិសចំណែកបុណ្យជូនដល់អ្នកស្លាប់ហើយពិតអ្នកស្លាប់ដែលត្រូវជាញាតិរបស់ញោមញាតិជាពុទ្ធបរិស័ទត្រីប្រុសគាត់នឹងអញ្ជើញមកទទួលអនុមោទនានៅមនុញ្ញផលអំពីសំណាក់ញោមញាតិជាពុទ្ធបរិស័ទត្រីប្រុសគ្រប់ប្រាណដោយសេចក្តីពេញចិត្តអ្នកស្លាប់បើសិនជាញោមញាតិមិនបានអញ្ជើញគាត់ទេពិតណាគាត់នឹងមិនមកទទួលអនុមោទនានៅកសលផលទានរបស់ញោមញាតិទេក៏ប៉ុន្តែបើសិនជាញោមញាតិបានឧទ្ទិសបានចែករំលែកបានអញ្ជើញគាត់ហើយពិតណាស់គាត់នឹងមកទទួលដោយសេចក្តីពេញចិត្តហើយគាត់នឹងបែបភ័ក្រងាកក្រោយបន្តជូនពរជូនជ័យសិរីសួស្តីដល់ញោមញាតិជាពុទ្ធបរិស័ទត្រីប្រុសក៏ប៉ុន្តែបើសិនជានិយាយទៅញោមញាតិយើងសត្វតអ្នកធរអ្នកអាអ្នកចេះអ្នកដឹងទៅហើយណាញោមណោះដោយលោកគ្រូធម្មវាចាខាងស្ដាំដៃវត្តអាត្មាភាពទាំងអស់រូបលោកសត្វតែជាអ្នកចេះធម៌អាត្រាវិន័យជ្រៅជ្រះនៅក្នុងពុទ្ធសាសនាលោកយាយលោកតាអ៊ំពូមៀមមីងនៅក្នុងភូមិតខចំណុះជើងវត្តសូយើងចំណុះជើងវត្តចន្ទ្រីយើងចំណុះជើងវត្តថ្មៀចំណុះជើងវត្តជុំវិញយើងហ្នឹងញោមញាតិសត្វតែអ្នកធម៌អ្នកអាចចេះដឹងជ្រៅជ្រះនៅក្នុងពុទ្ធសាសនាទៅហើយណាញោមណាដូចញោមម៉ែញោមពុកនៅពីមុខនេះសត្វតែអ្នកបនអ្នកទៀនហើយដូចលោកយាយលោកតាលោកយាយនៅពីក្រោយល្ងាចមិញជួបដែរហ្នឹងទេសនានៅតពាំងក្លោកជួបគាត់ដែរឥឡូវជួបគាត់ទៀតណាញាតិញោមជាពុទ្ធបរិស័ទត្រីប្រុសអញ្ចឹងគាត់សត្វតែជាអ្នកធម៌អ្នកអាអ្នកចេះអ្នកដឹងហើយមកបើនិយាយពីមើលតមុខហ្នឹងសត្វតែមុខអ្នកធម៌ហើយណាញោមណាញោមអើយញាតិញោមជួនកាលមិនចាំបាច់ទេសក៏ញោមចេះដែរណាញាតិញោមណោះហើយអាត្មាភាពទំស្គាល់សាសនាក្រោយញោមញាតិជាពុទ្ធបរិស័ទត្រីប្រុសហ្នឹងក៏ប៉ុន្តែការទេសនារបស់អង្គខ្ញុំបកណាអាត្មាភាពនិមន្តមកបំពេញនៃការធម៌ទេសនានេះគឺអាត្មាភាពផុសខុសបដោតសំខាន់បំផុតនោះគឺចង់ជម្រាបជូនញោមញាតិជាពុទ្ធបរិស័ទត្រីប្រុសងាយយល់ងាយស្ដាប់ងាយធ្វើថាការធ្វើបុណ្យការធ្វើទាននេះញោមញាតិមិនចាំបាច់ពិបាកទេណាញោមណាបើសិនជាញោមញាតិចង់ធ្វើឲ្យបានសម្រេចដល់អ្នកស្លាប់ញោមញាតិគ្រាន់តែធ្វើតាមរយៈអ្នកដែលមានសិលនឹងទៅមានព្រះសង្ឃនិងលោកគ្រូធម្មមាចាគ្រប់ប្រាណដែលអាត្មាភាពទេសនាស្ទើរតែគ្រប់រូបបំហ្នឹងញោមញាតិអញ្ជើញគាត់មកហើយញោមញាតិឃើញគាត់ហត់នឿយញោមញាតិជូនបាកាសខារបាវគោជួលបាយទឹកនំចំណីត្រីសាច់ផ្ដល់ស្នាមញញឹមផ្ដល់ក្តីស្រឡាញ់ជូនដល់ពួកគាត់បានបុណ្យបានកុសលពីញោមញាតិពួកគាត់អាចញ៉ាំងអនុភាពនៃបុណ្យកុសលរបស់ញោមញាតិជាពុទ្ធបរិស័ទត្រីប្រុសឲ្យបានសម្រេចទៅដល់អ្នកស្លាប់ដូចរឿងនាងវិមាននេះក៏ប្រែទទួលបុណ្យទទួលកុសលពីតាមរយៈលោកគ្រូធម្មមាចាដូចគ្នាដែរអញ្ចឹងញោមញាតិជាពុទ្ធបរិស័ទត្រីប្រុសធ្វើបុណ្យធ្វើទានកាលណាយើងយល់កាលណាយើងចេះកាលណាយើងដឹងស្រួលធ្វើណាស់ញាតិញោមណោះហើយបើសិនជាអាត្មាភាពទេសនានិយាយតែពីអ្នកស្លាប់អញ្ចឹងញោមញាតិគិតទៀតណាគិតថាឮលោកនរាទេសនាតែអ្នកស្លាប់ធ្វើបុណ្យជាមួយអ្នកស្លាប់អញ្ចឹងចាំម៉ែស្លាប់ចាំឪស្លាប់ចាំធ្វើបុណ្យណាតាមក៏ពិតទៅអត់ទេណាញោមណាអ្នកស្លាប់តាមរយៈអ្នកដែលមានសិលក៏ប៉ុន្តែបើសិនជាញោមញាតិជាពុទ្ធបរិស័ទត្រីប្រុសមានម្ដាយនៅរស់បើសិនជាញោមញាតិជាពុទ្ធបរិស័ទត្រីប្រុសមានលោកឪពុកនៅរស់ញោមញាតិធ្វើបុណ្យជាមួយគាត់ឲ្យហើយទៅបានបុណ្យបានកុសលណាស់ញាតិញោមជាពុទ្ធបរិស័ទត្រីប្រុសដោយសារតែម្ដាយឪពុករបស់ញោមញាតិជាពុទ្ធបរិស័ទត្រីប្រុសនេះហើយគឺជាព្រះពិតប្រកបរបស់ញោមញាតិជាពុទ្ធបរិស័ទត្រីប្រុសដោយសារតែម្ដាយឪពុករបស់ញោមញាតិជាពុទ្ធបរិស័ទត្រីប្រុសនេះហើយជាអ្នកបញ្ចុកបាយញោមញាតិជាពុទ្ធបរិស័ទត្រីប្រុសតាំងពីតូចរហូតដល់ធំដោយសារតែម្ដាយឪពុករបស់ញោមញាតិជាពុទ្ធបរិស័ទត្រីប្រុសនេះហើយ
ជាអ្នកពកតីញោមញាតជាពុទ្ធបរិស័ទតាំងពីម្ចាស់កំណើតកើតនៅក្នុងផ្ទៃគាត់មួយវិនាទីរហូតដល់9ខែ10ថ្ងៃមិនមែនងាយស្រួលទេដោយសារតែម្ដាយលោកឪពុករបស់ញោមញាតជាពុទ្ធបរិស័ទត្រីប្រុសនេះហើយគឺជាព្រះពិតប្រកបរបស់ញោមញាតជាពុទ្ធបរិស័ទត្រីប្រុសតាមជួយថែរក្សាញោមញាតជាពុទ្ធបរិស័ទត្រីប្រុសដោយមិនចាំបាច់មានការបន់ស្រន់អីទេគ្រាន់តែឮកូនឈឺគ្រាន់តែឮកូនស្កាត់គ្រាន់តែឮកូនជួបបញ្ហាទុក្ខព្រួយនានាម្ដាយឪពុកសុខចិត្តលះបង់សេចក្តីសុខខ្លួនឯងទៅជួយកូនម្ដាយឪពុកសុខចិត្តលះបង់ការហូបចុកខ្លួនឯងឲ្យតែកូនបានខាហូបចុកគ្រប់គ្រាន់ម្ដាយឪពុកសុខចិត្តលះបង់ប្រាក់កម្រៃបច្ច័យលុយកាក់ខ្លួនឯងដើម្បីទៅជួយកូនញោមញាតតាពិចារណាទៀតទៅបើនិយាយអំពីទុក្ខលំបាករបស់ម្ដាយរបស់ឪពុកដែលចិញ្ចឹមបីបាច់ថែរក្សាកូនតាំងពីតូចរហូតដល់ធំ9ខែ10ថ្ងៃពិបាកណាស់ញោមញាតត្រូវតងចំណីអាហារត្រូវតងការសបាយត្រូវតងការកិច្ចការងារធ្ងន់ស្រាលដើម្បីសុខភាពកូននៅក្នុងផ្ទៃម៉ែឪលះបង់សពគ្រប់បែបយ៉ាងពេលដែលបញ្ចូលកូនចេញពីផ្ទៃរបស់គាត់ហើយម៉ែឪត្រូវលះបង់សពគ្រប់បែបយ៉ាងទៀតឲ្យតែកូនបានសុខឲ្យតែកូនបានស្រួលញោមញាតគិតមើលទៅរកបុគ្គលណាម្នាក់ឲ្យល្អដូចម៉ែយើងបានរកបុគ្គលណាម្នាក់ឲ្យល្អដូចលោកឪពុកយើងបានទេបែបជាមិនងាយទេណាញាតិញោមណាម្ដាយឪពុកខឹងស្ដីជេរថាក្របបាយទុកឲ្យកូនហូបម្ដាយឪពុកខឹងស្ដីជេរថាចង់ឲ្យកូនមានបានម្ដាយឪពុកខឹងស្ដីជេរថាចង់ឲ្យកូនល្អម្ដាយឪពុកខឹងស្ដីជេរថាពេលខ្លះលួចអន់ចិត្តដើម្បីទៅពូនយំសោកបោកខ្លួនឯងដោយសារតែអាណិតស្រឡាញ់កូនដោយសារតែចង់ឲ្យកូនល្អចង់ឲ្យកូនមានបានចឹងញោមញាតជាពុទ្ធបរិស័ទត្រីប្រុសធ្វើបុណ្យជាមួយគាត់ពេលគាត់នៅរស់ស្រួលយ៉ាងម៉េចពេលញោមញាតជាពុទ្ធបរិស័ទជូនសម្លៀកបំពាក់គាត់ស្រីពាក់ឃើញគាត់ស្រីពាក់ខោអាវឃើញស្អាតមិនស្អាតល្អមិនល្អសមមិនសមញោមញាតអាចផ្លាស់ប្ដូរជូនគាត់បានញោមញាតជូនលុយកាក់គាត់ចាយវាយឃើញគ្រប់មិនគ្រប់គ្រាន់មិនគ្រាន់ញោមញាតអាចថែមថយជូនគាត់បានញោមញាតជូនបាយទឹកនំចំណីត្រីសាច់ដល់គាត់ហូបពិសាញោមញាតឃើញគាត់ហូបពិសាឆ្អែតមិនឆ្អែតគ្រប់មិនគ្រប់គ្រាន់មិនគ្រាន់ញោមញាតអាចថែមថយផ្លាស់ប្ដូរជូនគាត់បានចឹងធ្វើបុណ្យខែភ្លឺនេះល្អណាស់ញោមណាដោយលោកតាគុយសធួនលោកបានមានកំណាព្យមួយថាធ្វើបុណ្យតនៅខែភ្លឺកុំចាំគាត់ឈឺស្លាប់មរណាទើបនាំបងប្អូនមកវេដាដល់គុណរូបាអាត្មាគាត់ធ្វើបុណ្យបែបនេះហៅខែងងឹតកាលមានជីវិតមិនមានមាត់ដល់ពេលស្លាប់ហើយបណ្ឌិតគាត់យកធាតុដាក់វត្តឲ្យស្ដាប់ធម៌ខ្លួនម្ដាយឪពុកនៅហូបបានកូនចៅប៉ុន្មានមិនត្រេកអរយកបាយឬនំមកហូបសម្លមិនមានចិត្តត្រេកអរបូជាឡើយសូមអនុមោទនាចឹងគុណម្ដាយគុណឪពុកធំធេងណាញាតិញោមណោះធំធេងណាស់បើសិនជាគាត់នៅរស់ញោមញាតអញ្ជើញធ្វើជាមួយគាត់ទៅបានបុណ្យបានកុសលណាគ្រាន់តែញោមញាតគោរពថ្វាយអង្គមគ្រាន់តែញោមញាតជូនលុយជូនកាក់គ្រាន់តែញោមញាតជូនបាយទឹកនំចំណីត្រីសាច់ជួនកាលនឹងគាត់ឲ្យពរញោមញាតដល់ថ្នាក់ស្រក់ទឹកភ្នែកផងណាញោមណាក៏ប៉ុន្តែបើសិនជាយើងគិតថាម៉ែបញ្ចុកបាយខ្ញុំតាំងពីកន្លះសព្រារហូតដល់3ចានម៉ែងូតទឹកឲ្យខ្ញុំតាំងពីកន្លះបតលរហូតដល់3ប៉ោតម៉ែឲ្យលុយខ្ញុំចាយតាំងពីតូចរហូតដល់ធំបើយើងគិតពីតម្លៃនៃការចិញ្ចឹមបីបាច់ថែរក្សាមើលថែរបស់គាត់មកលើយើងមិនតិចទេណាញាតិញោមជាពុទ្ធបរិស័ទត្រីប្រុសក៏ប៉ុន្តែពេលដែលកូនដឹងគុណជូនលុយជូនកាក់គាត់ត្រឹមតែ100000 200000ខោអាវមកកាផ្លេ2កាផ្លេហ្នឹងម៉ែសប្បាយចិត្តណាស់ម៉ែរីករាយណាស់មិនមែនរីករាយដោយសារលុយហ្នឹងទេមិនមែនរីករាយដោយសារតែខោអាវហ្នឹងទេជួនកាលគាត់រីករាយគាត់សប្បាយចិត្តដោយសារតែទង្វើកូនប្រុសស្រីល្អពេកកូនប្រុសស្រីដឹងគុណគាត់កូនប្រុសស្រីចេះគោរពចេះស្រឡាញ់ចេះយកអាសាគាត់សប្បាយចិត្តគាត់រីករាយឲ្យពរឲ្យជ័យកូនប្រុសស្រីដល់ថ្នាក់ហូរទឹកភ្នែកទៀតក៏ថាបានដែរមែនទេញាតិញោមអើយពេលដែលកូនប្រុសស្រីដឹងគុណញោមញាតិសប្បាយចិត្តទេពិតណាស់សប្បាយចិត្តណាស់ញាតិញោមទោះបីថាមិនមានអីក៏ដោយគ្រាន់តែកូនតែមកស៊ូសុខទុក្ខគ្រាន់តែកូនអាសាមកមើលថែអាសាមកស៊ូសុខទុក្ខមានចំណៃចំណុកតិចច្រើនជូនម្ដាយជូនឪពុកហ្នឹងអូសប្បាយចិត្តណាស់ញាតិញោមជាពុទ្ធបរិស័ទត្រីប្រុសរកអ្វីប្រៀបផ្ទឹមមិនបានទេដោយកំណាព្យមួយថាគូអសូរចិត្តអាណិតម៉ែអស់5 4ខែម៉ែពោតីស៊ូទ្រាំចាញ់គាល់ញ័រលហិតលហៃអាស្រ័យបុត្រងារផ្ញើជីវិតម្លឹងហើយម៉ែនៅនឹកស្រឡាញ់លោកបាក់បដិចមិញអត់មកកិនតឹងឲ្យតែខែមកចិត្តពិតចង់ឃើញបុត្រពិសី
ពេលឆ្លងទន្លេម៉ែឈឺណាស់ឈឺក្រៃឈឺក្រាស់ហូរឧបម័យស្ទើរផុតជីវិតចាកលោកីវិស័យមច្ចរាជមករងចាំបើម៉ែបានឆ្លងផុតវាលធំម៉ែស្ដាប់កូនយំម៉ែចំណាំសំឡេងកូនតូចដូចបណ្ដាំផ្សះផ្សាំទ្រង់ម៉ែឲ្យលហែពិតពុកជារស្មីនៃជីវិតកូនពុកតែងថែធូនបុត្រធ្ងន់ចរណៃពុកប្រឹងធ្វើការជារៀងរាល់ថ្ងៃពុកធ្វើដើម្បីបុត្រថ្លៃគ្រប់គ្នាពុកពិតចិត្តស្មោះចំពោះកូនណាស់ពុកគឺជាព្រះតែងជួយការពារពុកខំក្រងកូនគ្រប់ពេលវេលាពុកទុកក្រងគ្រាកាយាអំពលពុកអើយពុកល្អនឹងកូនម្លេះពុកឈឺយ៉ាងនេះតែពុកមិនខ្វល់ពុកគិតតែកូនបុត្រធ្ងន់និមលពុកតែងខ្វាយខ្វល់ដល់កូនគ្រប់គ្នាអស់ពេលច្រើនខែម៉ែពកតី9ខែ10ថ្ងៃថ្លៃដឹងទេម៉ែពិបាកណាស់ណាមាសមេប្រឹងថ្នមប្រឹងថែបុត្រចរណៃពោះកាន់តែធំរឹតតែធ្ងន់ឈឺស្ពឹកស្រពួនអស់ជើងដៃវិលមុខចង់ក្អួតស្ទើររាល់ថ្ងៃចុកចាប់ពេលក្រៃមិនហ៊ានស្រែកហូបក៏មិនបានសម្រាមមិនលក់ប្រាំម៉ែដង្ហក់ស្រក់ទឹកភ្នែកកូនធាក់ពោះម៉ែស្ទើរតែបែកម៉ែមិនបានដេកព្រោះតែកូនសូមអនុមោទនាចឹងពធទេសនាមិនបន្តទៀតទេណាញោមណាសតកំហត់តែចប់ត្រឹមនឹងទៅចប់ដោយសារតែ25នាទីហើយញោមញាតិយើងក៏ដឹងហើយថាលោកនារានឹងទេសនាតែប៉ុណ្្នឹងឯងតែ25នាទីឬមួយក៏យ៉ាងយូរ30នាទីមិនមែនថាមិនចង់ទេសយូរទេក៏ប៉ុន្តែទេសយូរមិនដឹងទេសធរអីដោយសារតែមិនចេះណាញោមណាដល់ពេលតែមិនចេះទេសឲ្យតែលឿនទៅហើយទេសតែធរណាងាយស្រួលស្ដាប់ញោមញាតិជាពុទ្ធបរិស័ទប្រិយប្រុសស្ដាប់ហើយដូចជំរាបតារាអញ្ចឹង13ឆ្នាំនឹងទេសនាតែជាភាសាខេមរៈជាតិទេទេសនា13 14ឆ្នាំនៅក្នុងការបុះហ្នឹងណាញោមណាហើយទេសនាមិនលើសពី30នាទីឬមួយក៏30នាទីជាងទេដោយសារអីទេសនាចេះតែលួចមើលមុខញោមញាតិដែរហើយចូលទេសនាយូរទៅញោមញាតិយើងមុខជូរមុខលែងញញឹមលែងប្រព្រឹមលែងប្រព្រៃនិយាយស្ដីលែងសមរម្យស្ដាប់ធម៌លែងចូលថ្ងៃក្រោយស្បត់លែងមួនលោកនារានឹងមកទេសហើយណាញោមណាចឹងបានតែទេសនាចេះតែលួចមើលញោមញាតិត្រឹមមុខរីកហើយចូលញោមញាតិយើងមុខរីកស្ដាប់ធម៌ទៅចូលស្ដាប់ធម៌ទៅបានថ្ងៃក្រោយបើថាស្ដាប់ធម៌មិនចាំចំណាំមិនបានចាំតែឈ្មោះលោកនារានឹងក៏បានបំដែរបានបំមិនថាលោកនារាទេសនាបនប្រភពញោមស្រីឧបាសិកាសូខ្នាហៅណាងទេសនាមិនចេះទេសនាចុះឥឡូវគ្មានចាំធរអីបន្តិចទេចាំតែឈ្មោះលោកនារាហ្នឹងមើលចង់មុនលោកនឹងមកទេសម្ដងទៀតឲ្យវាច្បាស់មើលអញ្ចឹងបានបុណ្យទៀតបានបុណ្យទាំងញោមបានបុណ្យទាំងលោកទៅទៀតណាញាតិញោមជាពុទ្ធបរិស័ទប្រិយប្រុសនោះណាមួយស្ដាប់ធរត្រឹមមុខរីកហ្នឹងទៅបានតែបុណ្យបានទាំងមុខស្អាតគេថាសោយច្រើនចម្រើនអាយុសោយច្រើនមិនងាយចាស់មិនងាយជ្រួញមិនងាយជ្រួយជ្រួញណាញាតិញោមណាក៏ប៉ុន្តែញោមម៉ែញោមពុកនៅពីមុខយើងនេះយើងហៅថាវ័យវឌ្ឍនាការថ្ងៃវិញគិតពីថ្ងៃវិញជ្រេទៅហើយណាញាតិញោមជាពុទ្ធបរិស័ទប្រិយប្រុសនោះហើយស្ដាប់ធម៌មុខរីកហ្នឹងពាក្យមួយដែលអាត្មាភាពតែងតែលេងសើចដែរថាស្ដាប់ធម៌មុខរីករកស៊ីធូរស្ដាប់ធម៌មុខជូររកស៊ីតឹងស្ដាប់ធម៌មុខខឹងរកស៊ីខាតហើយបើថាស្ដាប់ធម៌មុខស្អាតលុយចូលឈឹបសូមអនុមោទនាដូចញោមម៉ែនៅពីមុខនេះស្ដាប់ធម៌ហើយសិតតែលុយចូលឈឹបហើយដល់ផ្ទះវិញដាក់ពាក្យធ្វើការរោងចក្រទាំងអស់គ្នាក៏ប៉ុន្តែរោងចក្រនៅទីនេះមិនមែនរោងចក្រប្រវត្តិរោងចក្រវិជាយរោងចក្រភ្នំពេញរោងចក្រតាមបណ្ដាខេត្តនានាទេដល់ផ្ទះវិញដាក់ពាក្យធ្វើការរោងចក្រដែរក៏ប៉ុន្តែរោងចក្រមើលចៅណាញោមណាមើលចៅទាំងអស់គ្នាទៅកូនប្រុសស្រីអញ្ជើញទៅធ្វើការតាមពេញតាមខេត្តបានលុយដល់ខែទម្លាក់លុយជូនញោមញាតិបានដូចលោកនារាថាមែនណាញាតិញោមណានឹងឯងចឹងធម៌ទេសនាមិនបន្តទៀតទេសន្មតថាចប់ក៏ប៉ុន្តែមុននឹងបញ្ចប់អង្គខ្ញុំប្រកាសណាអាត្មាភាពព្រះភិក្ខុរាមនារាក៏ទ្រង់ទំនាក់ប្រមូលកងការមហាជាកសលដែលកើតចេញអំពីសន្តានទឹកចិត្តរបស់ញោមញាតិជាពុទ្ធបរិស័ទត្រីប្រុសទាំងអស់ជាពិសេសលោកគ្រូធម្មមេចាគ្រប់រូបគ្រប់ប្រានម្ចាស់ដើមទានប្រធានដើមបុណ្យកូនប្រុសស្រីរបស់ញោមស្រីឧបាសិកាសូខ្នាហៅណាងសូមបុណ្យកុសលរបស់លោកយាយលោកតាបានស្ដាប់ធម៌ទេសនានាវេលាគ្រាឱកាសនេះបានសម្រេចទៅដល់ញោមស្រីព្រមទាំងបុព្វការីជនរបស់ញោមញាតិជាពុទ្ធបរិស័ទត្រីប្រុស
សូមលោកមកទទួលអនុមោទនានិងមនុស្សផលអំពីសំណាក់ញោមញាតហើយសូមបែបភ័ក្រងាកក្រោយបន្តជូនពរជូនជ័យសិរីសួស្តីដល់ញោមញាតជាពុទ្ធបរិស័ទប្រិយប្រុសសូមឲ្យបានសេចក្តីសុខសេចក្តីចម្រើនគ្រប់ក្រុមគ្រួសារហើយមួយចំណែកលើទៀតនោះអង្គខ្ញុំបកណ្ណាអាត្មាភាពក៏សូមមេត្តាខន្តីអភ័យអត់ទោសអំពីសំណាក់លោកគ្រូធម្មយាចាគ្រប់ប្រានលោកគ្រូធម្មយាចាលោកដូចជាគ្រូរបស់អង្គខ្ញុំបកណ្ណាអាត្មាភាពអញ្ចឹងមិនចាំបាច់ទេក៏លោកចេះដែរអញ្ចឹងទេនោះបើសិនជាខុសត្រូវត្រង់កន្លែងណាសង្ឃឹមថាលោកនឹងមេត្តាខន្តីអភ័យអត់ទោសដល់រូបអង្គខ្ញុំបកណ្ណាអាត្មាភាពក៏ដូចជាញោមញាតជាពុទ្ធបរិស័ទប្រិយប្រុសទាំងអស់ម្ចាស់ដើមទានប្រធានដើមបុណ្យលោកយាយលោកតាអង្គពូមាមីងដែលមានវត្តមាននៅក្នុងមហារោងបុណ្យក៏ដូចជាឮតាមសម្លេងឃោសនាសាមបើសិនជាអង្គខ្ញុំបកណ្ណាអាត្មាភាពទេសនាទៅជ្រុលជ្រោះហូបពាក្យសម្ដីនិយាយស្ដីមិនសមរម្យមិនគប្បីខុសនៅភាសាបាលីខ្ជញ្ជនៈត្រង់កន្លែងណាមួយនោះសង្ឃឹមថាញោមញាតជាពុទ្ធបរិស័ទប្រិយប្រុសនិងមេត្តាខន្តីអភ័យអត់ទោសដល់រូបអង្គខ្ញុំបកណ្ណាអាត្មាភាពផងណាញាតិញោមណោះញោមអើយញាតិញោមបាទត្រូវយកចោះឲ្យបខំបាច់ចាំយកដល់ផ្ទះទេទម្លាក់តាមផ្លូវចោលអស់ទៅណាញោមណាយកតែពាក្យណាត្រូវទៅផ្ទះបានហើយហើយលោកដារានឹងដូចជំរាបដដែលគ្រប់រោងបនអញ្ចឹងថាលោកនឹងស៊ីជូទេបាទញោមញាតបញ្ជូនឹងសប្បាយចិត្តណាទេសនាចុះពីលើក្រែមិនតាន់ផុតលើញោមញាតដែរស្ដាប់បានស្ដាប់យល់ឬមួយក៏ផ្ដោស្នាមញញឹមអញ្ចឹងដល់វត្តវិញខិតខំប្រឹងប្រែងសិក្សារៀនសូត្រទៀតហើយប្រយ័ត្នតែចុះពីលើក្រែមិនតាន់ផុតញោមញាត